ថតដូចគ្នាមករត់ពីរគ្រឿងហើយ រស់ពីរ ពីរគ្រឿងហើយពីរគ្រឿងហើយ ជាប់នេះតម្រង់ក្នុងវាចង្ហាយហ្មងយើងចិត្តចាញ់មកនេះច្បាស់ហើយលើកនេះហ៎មិញខ្ញុំឃើញកម្លាំងវានៅគៀនខាងនេះទៀតវាច្រើន បងមួយបងក្រោយមួយ មិញខ្ញុំឃើញកម្លាំងចូលទៅមិញឃើញកម្លាំងចូលទៀតទៀតអត់ទេខ្ញុំសុំបានប្រហែលនោះទៀតអត់ទេខ្ញុំថតបានកម្លាំងវាច្រើនណាស់ចូលហងបាទនេះព្រោះឲ្យចាំមើលអានេះធ្វើមើលអាហ្នឹងមកឃើញកម្លាំងវានៅគៀនគៀនទាំងអស់ រងវាយ កំឡុងចង់វាយហ្នឹង នឹងឆាក់ បាទកម្លាំងវាចូលគៀនគៀនក្រៃច្រើនណាស់ងក់ចំពីលើនោះ ពេលយើងទឹមហៀង អើយទៅរត់មកកន្លែងបងប្អូននេះនេះ អូគួយខាជួយមកហើយ ខ្ញុំធ្លាប់ជួយយួនខ្ញុំបានរំលឹកឯកឧត្តមហ៊ុនសែនថាខ្ញុំជួយយួនរហូតដល់អស់រាជបល្ល័ង្ករហូតដល់ទៅពួកលងណុលសេរីម៉ាតាអិនតាំជេងហេងចក្រពត្តិនិយមអាមេរិកទម្លាក់ខ្ញុំយកខ្ញុំទៅជំរះដែលខ្ញុំជាអ្នកស្នេហាជាតិខ្ញុំជួយយួនដោយសារតែយួនប្រយុទ្ធយកឯករាជ្យឲ្យមាតុភូមិខ្លួនហើយចង់ឲ្យមាតុភូមិខ្លួនបានរួបរួមគ្នាជាជ្រុងមួយគឺវៀតណាមខាងជើងនិងវៀតណាមខាងត្បូងយួនជាមនុស្សកពើវាជាកពើអកតញ្ញូប្រមាថខ្ញុំ ស្រុកគេបាញ់គ្នាផ្អើលប្រទេសឯប្រជាជនគេវិញខ្ពើមសែពួកគេខ្លាចប៉ះពាល់ដល់វិស័យទេសចរនិងប៉ះពាល់ទៅដល់សេដ្ឋកិច្ចស្រុកគេឯស្រុកខ្ញុំវិញហ៎ឆ្លោះគ្នារឿងគ្រួសារសោះហែកគ្នាផ្អើលឋានទាំង5អ្នកសែវិញសែដាច់ដៃចោលឆ្ងល់ហើយអត់គិតវែងឆ្ងាយសោះហ្មងហ៎មិនបានចូលចិត្តនាំគ្នាធ្វើតែរឿងអត់ប្រយោជន៍ហ្នឹងម្រាមដៃ10សុំសាពះអង្វរហ្មងទៅបងប្អូនប្រជាជនយើងចាប់ផ្ដើមពីយើងទាំងអស់គ្នាទៅបើឃើញអ្នកណាគេផុសរឿងអត់ប្រយោជន៍អស់ម្លងទៅកុំសែកុំអីនាំបំពល់សង្គមជាគំរូអាក្រក់ទៅដល់ក្មេងចំនួនក្រោយរឿងខ្លះគ្រាន់ការចុច share របស់យើងហ្នឹងគឺធ្វើឲ្យប៉ះពាល់ដល់សេដ្ឋកិច្ចប្រទេសជាតិយើងទៀតក្នុងនាមជាខ្មែរបើមិនបានជួយអីដល់សង្គមជាតិទេកុំបង្កភាពវឹកវរបន្ថែមទៀតអីសុំវរ ដីខ្មែរត្រូវបានព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាវប្បធម៌ជាតិខ្មែរព្រះអង្គបានបំពេញព្រះរាជបូជនីយកិច្ចខាងផ្នែកនយោបាយការទូតនិងផ្លូវច្បាប់ចាប់តាំងពីក្នុងខែឧសភា។